អប់ក្បាលត្រីត្រួយអំពិលនេះណារសជាតិឆ្ងាញ់របៀបធ្វើងាយងាយបងប្អូនមើលហើយអាចយកទៅធ្វើតាមផ្ទះញ៉ាំបាន ហឹមវាប្លែកពីសម្ល ចា ឈ្ងុយហ៎បាទឈ្ងុយគ្រឿងហើយជួយមកល្មមហ្មងជំរាបសួរម៉ៃលី ចាជម្រាបសួរ បាទ កូន អញ្ចឹងថ្ងៃនេះម៉ៃលីមានមុខម្ហូបពិសេសអីទៀតហើយសម្រាប់បង្ហាញ មាន ទៅដល់បងប្អូនបាទ មានថ្មីបង្ហាញបងប្អូន បាទអញ្ចឹងមុខម្ហូបអីគេដែរម៉ៃលី អឺអប់ក្បាលត្រីត្រួយអំពិល អូ ចា វ៉ាវបងប្អូនមុខម្ហូបពិសេសទៀតឯណាកុំភ្លេចតាមដានបាទត្រីទួយអំពិលអញ្ចឹងម៉ៃលីនឹងប្រាប់លម្អិតពីគ្រឿងផ្សំក៏ដូចជារបៀបនៃការធ្វើមុខម្ហូបអប់ក្បាលត្រីទួយអំពិលមួយនេះណា ចា ហឹម ចាគ្រឿងផ្សំវាមានដូចជាល្មៀត បាទល្មៀត គល់ស្លឹកគ្រៃខ្ទឹមសខ្ទឹមក្រហមរំដេងប្រហុកស្លឹកក្រូចហើយពងត្រី បាទ ក្បាលត្រីត្រួយអំពិល បាទ ចា បាទហើយនឹងអានេះគេម្ទេសផ្លោកបាទ ទេស មាន ផ្លោក ម្អម មាន ទៀត ម្អម បាទ ចាចា ហ្នឹងហើយបាទ គ្រឿងចាហើយគ្រឿងទេសដែលត្រូវផ្សំហ្នឹងមានទឹកត្រីប៊ីចេងស្ករអីហ្នឹងតាម បាទ ចំណង់ចំណូលចិត្ត បាទ យើងចា អញ្ចឹងរបៀបធ្វើអប់ក្បាលត្រីហ្នឹងខុសពីការធ្វើសម្លស្ងោរម្ជូរក្បាលត្រី ចា បាទ ខុស ថងថា ពីសម្ល គឺត្រូវរំលីងគ្រឿងឲ្យឈ្ងុយហើយបានយើងដាក់ជាមួយនឹងក្បាលត្រីអប់អញ្ចឹងណាបាទអញ្ចឹងបងប្អូនទៅមើលពីតនកាលលំអិតមួយមួយបន្តទៀតបាទបាទអញ្ចឹងជាដំបូងគឺម៉ៃលីធ្វើការរំលីងគ្រឿងបាទមានសុទ្ធតែគ្រឿងឈ្ងុយឈ្ងុយហ្មងណាបាទ ចា មានល្មៀតមានរំដេងមានគល់លក្រីសឹកក្រូច ទឹម សើចអីហ្នឹងណាបាទ ចាឥឡូវគ្រឿងរបស់យើងឈ្ងុយអស់ហើយ បាទ យើងអាចដាក់អំពិលទ្រាប់ពីក្រោមអញ្ចឹងណា បាទបាទ ចាហើយយើងប្រើក្បាលត្រីចូល បាទបាទ ចា អញ្ចឹងបន្ទាប់ពីលីងគ្រឿងឈ្ងុយហើយម៉ៃលីធ្វើការដាក់អំពិលជាមួយនឹងក្បាលត្រី ចា ចូលបាទ ដាក់ក្បាលត្រីចូលនេះមានមានពោះ បាទ មានពង បាទ ទៅតែឥឡូវយើងដាក់ក្បាលត្រីដាក់ពោះត្រីអីចូលសពគ្រប់អស់ហើយយើងអាចដាក់ទឹក ទឹកបាទដាក់ ចា ទឹក ដាក់ទឹកតិចតិចអត់ប្រើទឹកច្រើនទេ Yes ចារបៀបអប់ បាទ ចា តំណងខ្លាំងមែនតើបាទ ហើយយើងអាចគ្រប ក្រប OK ផ្ងុំទុកចោល ងុំទុកចោលមកសន្ទុះសិន ចាបន្ទាប់មកយើងប្រើគល់ម្អម បាទ យើងយកគល់ម្អមមកដាក់អប់យកក្លិនហើយនឹង បាទ ម្ទេសផ្លោកខ្ចីណា បាទ ចាដាក់គល់ម្អមហើយនឹងម្ទេសផ្លោកហ្នឹងអប់ចូលដើម្បីយកក្លិនវា បាទ រួចហើយយើងគ្របវាទុកបន្តិចសិនទៅ អញ្ចឹង ឥឡូវយើងអប់ក្លិនអប់អីហើយដល់វគ្គបន្ទាប់មកយើងត្រូវប្រើគ្រឿង បាទបាទ ចាមានទឹកត្រី ត្រី ប៊ីចេង បាទប៊ីចេង ចាហើយអំបិលបន្តិ បាទលូ ច នអំបិលបន្តិច អំបិលបន្តិចតាមចំណង់ចំណូលចិត្តយើងញ៉ាំប្រៃញ៉ាំសាប បាទ អឺស៊ុបបន្លែ ម្សៅស៊ុបបន្លែ ម្សៅស៊ុប បន្ថែមរសជាតិបាទ ចា អូតំណងឃ្លានបាយបាត់ហើយ ក្លិនហ្នឹងក្លិនម្ហូបខ្មែរចំហ្ម បាទ ងផ្ទះបាយម៉ៃលីលក់តែម្ហូបខ្មែរសុទ្ធសុទ្ធណា ឆ្ងាញ់ឆ្ងាញ់ទៀតណា ចា បាទហ្នឹងហើយ ឥឡូវវគ្គបញ្ចប់ហើយយើងត្រូវយើងប្រើផ្សិត អូមានផ្សិត ចា ចម្បើងទៀត មានផ្ បាទ សិតចម្បើងចា អឺ ដាក់ផ្សិតចម្បើង ហើយនឹងត្រួយអំពិល ចាត្រួយអំពិលចាប់ដៃហ្មង បាទបាទ សូមដៃហើយ សូមដៃហើយបាទ ចាយើងប្រើត្រួយអំពិល បាទហើយនឹង ហើយត្រួយម្អម បាទអូ ចានេះជាលើកចុងក្រោយ បាទ ហើយគ្របទៅ អប់ក្បាលត្រីនេះគឺងាយស្រួល ចា មែនតើ ងាយ បងប្អូនអាចយកទៅសាកធ្វើហូបនៅផ្ទះបានរៀងខ្លួនតនកាលនៃការធ្វើក៏ដូចជាគ្រឿងផ្សំអីហ្នឹងម៉ៃលីបានរៀបរាប់ប្រាប់អស់ហើយបាទអញ្ចឹងយើងជិតដល់ដំណាក់កាលនៃការឆ្អិនហើយបាទសល់តែបន្តិចទៀតទេបាទ ក្បាលអប់ក្បាលត្រីយើងឆ្អិនរួចរាល់ហើយ ឈ្ងុយហ្មង ចា បាទភ្លុកហឹមវាប្លែកពីសម្ល ចា ឈ្ងុយហ៎បាទឈ្ងុយគ្រឿងហើយជួយមកល្មមហ្មងហឹមឆ្ងាញ់ប្លែកបាទថែមទឹកត្រីម្ទេសតិចទៅឆ្ងាញ់ចំណង់ចំណូលចិត្តរសជាតិទេបងប្អូនអាចតម្រូវតាមមាត់នៅផ្ទះយើងរៀងខ្លួនអញ្ចឹងណា ចា បាទ ចា និយាយទៅងាយស្រួលធ្វើមែនតើបាទអញ្ចឹងបងប្អូនអាចធ្វើសាកញ៉ាំនៅផ្ទះរៀងខ្លួនបានហើយបើសិនជាបងប្អូនមានកម្រងមកលេងខេត្តសៀមរាបចង់ភ្លក់ជាមួយនឹងស្នាដៃផ្ទះបាយម៉ែលីហ្មងណាអាចមកសាកជាមួយនឹងរសជាតិស្នាដៃម៉ែលីបាននៅខេត្តសៀមរាបហើយអរគុណម៉ែលីផងដែរសម្រាប់ការបង្ហាញជាមួយនឹងមុខម្ហូបមួយនេះបាទពិសេសមែនតើហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបើសិនបងប្អូនទាំងអស់គ្នាស្រឡាញ់ចូលចិត្តកុំភ្លេច share ចែករំលែកម្នាក់មួយផងជម្រាបលា